ធីសាស្ត្រសាកថ្មទូរស័ព្ទឲ្យកាន់តែបានលឿនជាងធម្មតាក្នុងការប្រើប្រាស់ទូរស័ព្ទប្រចាំថ្ងៃធម្មពលថ្មប្រើប្រាស់នៅតែជាបញ្ហាចោទសម្រាប់កម្ពុជាអ្នកប្រើមួយចំនួនប៉ុន្តែក្រុមហ៊ុនមិនអាចបន្ថែមធម្មពលថ្មឲ្យលើសពីចំណុះទំហំទូរស័ព្ទនោះទេអញ្ចឹងហើយបច្ចេកវិទ្យាសាកថ្មលឿនទៅជាដំណោះស្រាយក្នុងការប្រើក្រុមហ៊ុនទូរស័ព្ទទាំងអស់មានបច្ចេកវិទ្យាសាកលឿនស្ទើរតែទាំងអស់ទៅហើយឧទាហរណ៍ដូចជា Oppo S9 គឺសាកត្រឹមតែ5នាទីគឺនិយាយបានដល់ទៅ2ម៉ោងឯណោះប៉ុន្តែបច្ចេកវិទ្យាសាកថ្មខ្លះគឺមិនទាន់ខ្លាំងទៅដល់ថ្នាក់នោះទេអញ្ចឹងថ្ងៃនេះយើងមកស្វែងយល់តិចនិចសាកថ្មឲ្យបានចូលកាន់តែលឿនបាទចង់ដឹងថាតិចនិចអ្វីយើងទៅមើលទាំងអស់គ្នាទី1គឺប្រើប្រាស់ឆ្នាំងសាកស៊ីនឆ្នាំងសាកថ្មដែលមានល្បឿនលឿនភាគច្រើនគឺមានមកពីក្នុងប្រអប់ជាស្រេចដោយសារតែទូរស័ព្ទខ្លះគឺអាចត្រត្រង់សាកថ្មលឿនកម្រិត USB 2.0 វាប្រើក្បាលឆ្នាំងសាកកម្លាំង 2.5 វ៉ាត់ឡើងទៅនឹងទូរស័ព្ទកំពូលចាប់ពី 3.0 គឺប្រើក្បាលឆ្នាំងសាកកម្លាំង 4.5 វ៉ាត់ឡើងទៅហើយវាក៏បានភ្ជាប់ជាមួយនឹងខ្សែ USB បញ្ជូនថាមពលដែលមានគុណភាពខ្ពស់មកស្រាច់ជាមួយនឹងផងដែរប៉ុន្តែនៅពេលដែលពួកវាខូចយើងមិនគប្បីចេះតែទិញឆ្នាំងសាកមកប្រើប្រទេសផ្ដាស់នោះទេយើងគួរតែទិញក្បាលនឹងខ្សែ USB ដែលមានគុណភាពខ្ពស់ត្រឹមត្រូវឬអាចទិញផលិតផលស៊ីនដូចជាមើលថាមពលឲ្យបាននឹងទូរស័ព្ទរបស់យើងជៀសវាងការយកសាក់យឺតនឹងធ្វើឲ្យខូចគុណភាពថ្មផងដែរបាទនេះគឯចំណុចទី1ចំណែកឯចំណុចទី2វិញគឺដាក់ Airplane Mode នៅពេលដែលសាក់បាទគឺជាទូទៅគឺយើងដាក់អញ្ចឹងទៅគឺវាឡើងលឿនពិតមែនគឺដាក់រូបកប៉ោះហោះហ្នឹងនៅពេលដែលសាក់ថ្មប្រសិនបើអ្នកចង់ឲ្យវាចូលលឿនយើងអាចបិទសេវាចោលដោយប្រើ Airplane Modeដែលនេះគឺមិនមែនរាប់តែសេវាទូរស័ព្ទនោះទេប៉ុន្តែគឺគិតទាំងមុខងារនឹងបានមិនបានការមួយចំនួនផងដែរដូចជាបិទ GPS Bluetooth មុខងារ System ផ្សេងៗនិងជាច្រើនទៀតព្រោះនៅពេលដែលមុខងារទាំងអស់នេះបិទពួកវាមិនទាញថាមពលថ្មច្រើននោះទេហើយការសាក់ចូលក៏ធ្វើឲ្យមានល្បឿនលឿនជាងមុនផងដែរដោយមិនមានការរំខានពីកម្មវិធីផ្សេងៗម្យ៉ាងទៀតនៅពេលដែលទូរស័ព្ទជិតអស់ថ្មការបើកមុខងារ Airplane នេះក៏ជួយសន្សំថ្មផងដែរចំណែកឯទី3គឺមុខងារបើកមុខងារ Battery Saving បាទគឺបើកមុខងារនេះទៅគឺធ្វើឲ្យទូរស័ព្ទយើងអាចកាន់ថ្មបានយូរផងដែរមុខងារ Battery Saving ក៏ស្រដៀងទៅនឹង Airplane Mode ដែរគឺវាជួយសម្រួលកម្មវិធីដែលកំពុងតែដំណើរការនៅ Background ហើយធ្វើឲ្យម៉ាស៊ីនទូរស័ព្ទស្ងប់ស្ងាត់បើសាកបញ្ចូលថ្មវិញគឺចូលបានលឿនផងដែរចំណែកឯនៅពេលដែលទូរស័ព្ទជិតអស់ថ្មមុខងារនេះក៏ជាការសន្សំនៃការប្រើប្រាស់ថាមពលឲ្យកាន់តែបានយូរដូចគ្នាទី4ចុងក្រោយគឺកុំប្រើនៅពេលដែលសាកថ្មការប្រើប្រាស់នៅពេលដែលសាកគឺពិតជារឿងមិនល្អនោះទេវាធ្វើឲ្យថាមពលថ្មគឺដែលកំពុងតែសាកចូលបណ្ដាលនិងចេញបណ្ដាលទន្ទឹមគ្នាតែគុណវិបត្តិរបស់វានោះគឺការសាកចូលនឹងយឺតប្រសិនបើទូរស័ព្ទនោះជាថ្មដែលគ្មានគុណភាពទៀតនោះវាអាចបណ្ដាលទៅឲ្យជាមានគ្រោះថ្នាក់ផ្សេងៗដូចជាការផ្ទុះដែលយើងតែងតែឃើញនៅក្នុងសារព័ត៌មាននានាផងដែរបាទនេះគឺជាការចែករំលែកទាំង4ចំណុចដែលយើងអាចធ្វើឲ្យថ្មយើងកាន់បានយូរហើយនឹងធ្វើឲ្យការសាក់ថ្មរបស់យើងបានកាន់តែលឿនគឺនៅពេលដែលយើងត្រូវការចាំបាច់ឲ្យវាឡើងលឿនដើម្បីយើងចេញដំណើរទៅណាមកណាគឺយើងមិនបាច់ចាំវាយូរបើសិនជាយើងធ្វើបែបនេះគឺអាចចំណេញពេលវេលាសាក់ថ្មរបស់យើងផងដែរ
បាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទមួយនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា